នៅក្នុងមេតិការបន្តគឺមេតិការទី 15 គឺសំដៅទៅលើអិរិយាបថក្នុងការឲ្យនិងការទទួលនេះមានចំណុចខ្លីដែរទេបងជាងរវាងការឲ្យនិងការទទួលតើយ៉ាងដូចម្តេចការឲ្យនិងការទទួលពុទ្ធសាសនិកជនបាននិយាយថាការឲ្យទាននេះ គឺមិនត្រឹមតែឲ្យប៉ុណ្ណោះទេតែក៏ទទួលបានផលផងដែរមានន័យថាក្រហមបានប្រគេនសម្ភារៈផ្សេងជាអមិសទានដល់ព្រះសង្ឃហើយដោយឡែកព្រះសង្ឃក៏បានឲ្យទានគឺធម្មទានដល់ពួកក្រហមវិញដែរក្នុងទស្សនៈបែបនេះពួកក្រហមក៏មានសេចក្តីរីករាយក្នុងការអនុវត្តឲ្យទាននេះពីព្រោះពួកគេគិតថានេះជាឱកាសមួយយ៉ាងប្រសើរ សម្រាប់ពួកគេក្នុងការសម្ដែងនៅការគោរពបូជាចំពោះព្រះសង្ឃជាបុគ្គលមានគុណធម៌គួរគោរពព្រោះចំនួននេះហើយទៅពួកគេនាំគ្នាសាងអំពើជាកុសលមានការឲ្យទានជាដើមប៉ុន្តែទាំងក្រហមនិងព្រះសង្ឃបានទទួលប្រយោជន៍ទៅវិញទៅមកសម្រាប់ការប្រណិប័តនិងការឲ្យទាននិងការទទួលទាននេះទានមានពីរជាមូលដ្ឋានគឺទី 1 អមិសទានបានដល់ការឲ្យសម្ភារៈប្រើប្រាស់ដូចជាអាហារសម្លៀកបំពាក់ផ្ទះសម្បែងសេនាសនៈនិងថ្នាំសង្កូវសម្រាប់កាយរោគជាទូទៅទាននេះគឺពួកក្រហមជាអ្នកប្រណិប័តទី 2 ធម្មទានបានដល់ការឲ្យធម៌ជាទានមានដូចជាការសម្ដែងធម៌ទេសនាការបោះពុម្ពសិភើធម៌ចែករំលែកធម្មទាន ទានទាំងពីរនេះត្រូវបានគេអនុវត្តយ៉ាងទូលំទូលាយក្នុងព្រះពុទ្ធសាសនានៅក្នុងពេលពុទ្ធសាសនិកឲ្យទានពួកគេមានគោលបំណងផ្សេងៗអាស្រ័យទៅតាមលក្ខណៈរបស់បុគ្គលរៀងៗខ្លួនតួយ៉ាងគំរូនៃការឲ្យទានពីរយ៉ាងខុសគ្នាដោយបានអនុវត្តដោយបុគ្គលពីររូបគឺអនាថបណ្ឌិកៈដែលបានកសាងវត្តជាតិពុនថ្វាយព្រះសម្មាសម្ពុទ្ធនិងព្រះបាទវេស្សន្តរ ដែលបានបរិច្ចាគនៅបរិជ្ជត្របអគ្គមហេសីបុត្រីបុត្រានិងដំរីបច្ចៃនិកេនគឺដើម្បីបំពេញនៅទានបារមីក្នុងចំណោមបុគ្គលទាំងពីរនេះអនាថបណ្ឌិកៈឲ្យទានដើម្បីបានកំណើតដល់ប្រសើរនិងប្រាថ្នាឲ្យបានសម្រេចធោះជាន់ខ្ពស់តែប៉ុណ្ណោះចំណែកឯប្របាទវេស្សន្តរវិញឲ្យទានដើម្បីបំពេញបារមីក្នុងការត្រាស់ដឹងជាព្រះសម្បញ្ញពុទ្ធ នឹងដឹកនាំសត្វលោកឲ្យរលាស់ខ្លួនចេញផុតពីសេចក្តីទុក្ខគ្រប់យ៉ាងដោយអំណាចនៃមហាករណាធិគុណដែលជ្រាលជ្រៅរបស់ព្រះអង្គនោះដែរចឹងអត្តបទនឹងមានតែប៉ុណ្្នឹងទេគឺតកតងរឿងការឲ្យនិងការទទួលត្រង់នេះខ្ញុំគណៈអាភិបចង់បញ្ជាក់រឿងការឲ្យធម្មតាទេព្រះសង្ឃនៅក្នុងព្រះពុទ្ធសាសនាមិនអាចរស់រៀនដោយខ្វះ ពុទ្ធបរិស័ទបានទេបងគឺត្រូវការរស់នៅជាមួយនឹងព្រះពុទ្ធសាសនាដោយសារមានបរិស័ទអ្នកទ្រទ្រង់ដូចជាបច្ច័យ4ណាបានដល់ចង្ហាន់បិណ្ឌបាតបានដល់ស្បង់ជីពរស្លៀកពាក់បានដល់ទីសេនាសនៈសម្រាប់ជ្រកតាមសង្កើសម្រាប់កាយរោគនិងសត្វតៃជាភារកិច្ចរបស់ពុទ្ធបរិស័ទដែលបានត្រូវប្រគេនដល់ព្រះសង្ឃ តាំងពីសម័យដើមមករហូតមកដល់បច្ចុប្បន្នហ្នឹងឯងដែលអាចឲ្យព្រះសង្ឃតាំងនៅប្រភពបួសបានយូរនិងព្រះសង្ឃធនធានព្រះសង្ឃអាចតាំងនៅបានគឺអាស្រ័យលើពុទ្ធបរិស័ទជាទូទៅទាំងអស់ដូចជាភាពជាក់ស្ដែងនៅក្នុងវត្តប្រាសាទនាងខ្មៅជាដើមបើអត់ញាតិញោមទេសាមណេរនិងភិក្ខុទាំងអស់ជាង 300 អង្គក៏មិនអាចតាំងរស់នៅបានគ្រប់គ្រងបានដំណើរការទៅបាន គឺអាស្រ័យលើពុទ្ធបរិស័ទជាស្នូលសំខាន់បំផុតទៅក្នុងចំណុចហ្នឹងមានបានន័យថាដោយសារអាត្មាទេដោយសារតែថ្នាក់ដឹកនាំវត្តទេមិនមែនទេគឺដោយសារតែពុទ្ធបរិស័ទជាស្នូលសំខាន់ហ្នឹងហ្មងក្នុងការជួយឧបត្ថម្ភមានឱកាសដើម្បីយើងធ្វើចំណុចអស់ហ្នឹងអញ្ចឹងបានន័យថាការឲ្យគឺបើបួសខ្វះញាតិញោមមិនអាចទៅបានទេ មិនអាចធ្វើអាជីវកម្មអីបានទេលក់ដូរជួញប្រែរកស៊ីអីគឺប្រះចាកនឹងព្រះពុទ្ធវិន័យដែលព្រះដ៏មានវិភាកទ្រង់បញ្ញត្តិហើយ
ចំណែកព្រះសង្ឃលោកមានតួនាទីរបស់លោកគឺត្រូវឲ្យទៅវិញញាតិញោមឲ្យអមិសទានព្រះសង្ឃឲ្យធម្មទានឲ្យដូចគ្នាណាញាតិញោមឲ្យអាត្មាទទួលតែអាត្មាត្រូវឲ្យទៅញាតិញោមវិញដោយការពន្យល់ការប្រាប់អញ្ចឹងជាការលើកទឹកចិត្តដល់ពុទ្ធបរិស័ទដែលអញ្ជើញមកកាន់ទីអារាមវត្តគ្រប់អារាមហើយសុំឲ្យការអញ្ជើញមកការបំពេញទានរបស់ញាតិញោម ត្រូវចេះសាកសួរត្រូវអង្គុយស្ដាប់ធម្មកថាខ្លីប្រាំនាទីដប់នាទីក៏ជារឿងល្អជាពិសេសចូលមកដល់អារាមត្រូវចេះឆ្ងល់ចំណុចបដិបត្តិផ្សេងៗមិនមែនត្រឹមតែប្រគេនឲ្យសូត្រយ៉ាងកេញឲ្យយើងត្រឡប់ទៅផ្ទះវិញដោយអត់បានយល់ណាអត់បានដឹងអត់បានដឹងពីតម្លៃដ៏សំខាន់របស់ពុទ្ធសាសនាដូចម្ដេចទេយើងកុំធ្វើតាមទម្លាប់ពីដូនតា ទម្លាប់ពីដូនតាប្រគេនឲ្យតបត្តប្រគេនឲ្យតបត្តអញ្ចឹងយើងបំណាច់ថាយើងប្រគេនឲ្យត្រូវឲ្យបានទទួលពីព្រះសង្ឃទៅវិញឲ្យលោកបានឲ្យវិញផងញោមយកមកឲ្យលោកលោកត្រូវឲ្យញោមវិញញោមឲ្យអមិសទានគឺសម្ភារៈទាំងអស់ហ្នឹងលោកត្រូវឲ្យទៅញោមវិញដោយធម្មទានគឺការបណ្ដោះនៅបញ្ញាការបណ្ដោះនៅការយល់ដឹងទៀមទាព្រះគ្រូចារិកាព្រះសង្ឃគ្រប់ព្រះអង្គដែលជាថ្នាក់ដឹកនាំត្រូវចេះធម៌ផង យ៉ាងណាត្រូវចេះសិក្ដីផងត្រូវចេះពន្យល់ញាតិញោមផងហើយពន្យល់នៅអ្វីដែលជារឿងពិតណាអ្វីដែលជារឿងពិតឧទាហរណ៍ការឆ្ងល់ពីរឿងស្រោចទឹកធ្វើកថាធ្វើអំបោះឬឆ្ងល់ពីរឿងការថ្វាយបង្គំឆ្ងល់ពីរឿងអីក៏ដោយនៅក្នុងវត្តត្រូវពន្យល់សភាវៈពិតដើម្បីឲ្យពុទ្ធបរិស័ទគាត់ទទួលបានចំណេះដឹងកុំឲ្យកាន់ពុទ្ធសាសនាចង់ស្លាប់ទៅវិញហើយមិនដឹងខ្លឹមសារប្រយោជន៍របស់ពុទ្ធសាសនាយ៉ាងណា ដោយគ្រាន់តែនិយាយថាកាន់តទៅពីមេដាបិតាតពីឪពុកម្ដាយតពីជីដូនជីតាមកហ្នឹងជារឿងមិនត្រឹមត្រូវទេព្រោះសុខចិត្តឱកាសដូចខ្ញុំបានមកភាកលើកឡើងមេតិកាបាញ់មិញអញ្ចឹងត្រង់មេតិកាទី 15 ហ្នឹងអញ្ចឹងគឺត្រូវដឹងដល់អេរិយាបថឲ្យទៀនយើងដឹងហើយត្រូវរៀបចំឲ្យទៀនយ៉ាងដូចម្ដេចហើយប្រសងមិនអាចខ្វះញាតិញោមបានទេមិនអាចខ្វះបានទេ ខ្ញុំបានធ្វើភាពអាចអង្គុយណាអាចមានស្បង់ជីវពតត្រង់បាននេះបើអត់ញាតិញោមក៏មិនអាចអង្គុយបានដែរក៏មិនអាចអង្គុយនិយាយមានសម្ភារៈទាំងអស់សភើខ្លួនឯងសរសេរនេះបោះពុំ5000ក្បាលកាលពីឆ្នាំ2014នេះមិនមែនបច្ច័យខ្លួនឯងទេគឺសិតតែជាពុទ្ធបរិស័ទទាំងអស់អ្នកជួយឧបត្ថម្ភដើម្បីយើងសម្រួលទៅដល់ការបោះពុំផ្សាយអញ្ចឹងបានន័យថាអត់ញាតិញោម តើរួចទេអញ្ចឹងញាតិញោមច្នៃហើយទ្រព្យសម្បត្តិញាតិញោមច្រើនហើយច្រើនណាស់លះបង់ខំប្រឹងរកដល់ខ្លួនឯងលំបាកបែកញើសហូរញើសដើម្បីបានទ្រព្យសម្បត្តិទាំងអស់នោះយកមកដើម្បីចែករំលែកទៅដល់ព្រះសង្ឃទៀតអ្នកទ្រទ្រង់យើងមានមើលអ្នកបួសទាំងអស់មានរស់ស៊ីអីហើយអ្វីដែលយើងនៅក្នុងអារាមនេះគឺអាស្រ័យលើបរិស័ទទាំងអស់ អញ្ចឹងមានកតាបកិច្ចតែមួយគត់យើងគឺសម្រាប់បង្ហាញផ្លូវឲ្យគាត់តែប៉ុណ្ណឹងឲ្យនៅធម្មទានត្រឡប់ទៅវិញបញ្យលធរប្រាប់ធរបង្ហាញនៅកន្លឹះសំខាន់សំខាន់ដើម្បីកិច្ចបដិបត្តិរបស់គាត់កុំឲ្យខុសហើយដើម្បីឲ្យគាត់យល់មកបានបន់ហើយគាត់ត្រឡប់ទៅវិញគាត់មានបញ្ញាហើយគាត់បំពេញអំពើល្អទៅតាមអេយ្យាបថនឹងការតាមការប្រតិបត្តិប្រចាំថ្ងៃរបស់គាត់នៅនឹងផ្ទះទៀតផងដូចស្អី បានជ្រាបជ្រុលជ្រាបជាមួយនឹងពុទ្ធឧបាទពុទ្ធសាសនានឹងសំខាន់ណាស់ត្រូវតែចេះត្រូវតែញាតិញោមត្រូវតែសួរហើយត្រូវតែស្ដាប់ឧបាទខ្លះខ្លះមិនបាច់មីក្រូទេពីអ្នក3អ្នកនិយាយក៏បានដែរអត់បញ្ហាទេហ្នឹងហើយមិនបាច់មានមីក្រូមិនបាច់មាន speaker សលេងឬក៏creative ទេមិនបាច់ទេអាចនិយាយបានពន្យល់បានគឺពន្យល់ប៉ុណ្ណឹង ហើយអ្វីដែលយើងឆ្ងល់សួរទៀតទៅលោកអាចបញ្យល់បានអញ្ចឹងញោមក៏ឲ្យអាត្មាក៏ឲ្យពេលដែលញោមយកមកឲ្យលោកអ្នកទទួលពេលដែលអាត្មាឲ្យវិញញោមអ្នកទទួលវិញដូចគ្នាអញ្ចឹងអិយ្យាបថរវាងអ្នកឲ្យនិងអ្នកទទួលអញ្ចឹងយើងត្រូវមានអញ្ចឹងជាប្រចាំសម្រាប់វត្តអារាមរបស់យើងនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងគួរណាគួរធ្វើអញ្ចឹងកុំឲ្យអ្នកបួសលោកម្បានសិក្សារៀនសូត្រធម៌និយាយធម៌ពន្យល់ធម៌ប្រាប់ ហើយញាតិញោមមកដល់ក៏បានត្រឹមតែមកប្រគេនហើយយីត្រឡប់ទៅវិញណាយកអាចំណុចកន្លឹះសំខាន់របស់ពុទ្ធសាសនានឹងអត់បានចេះតែបដិបត្តិតគ្នាមកដោយមិនបានយល់នឹងហើយជៀសវាងខាតកម្លាំងខាតទ្រព្យសម្បត្តិរបស់ញាតិញោមទេ
hay pra song chi vien sang pa phnu hai man ba rian sot ku khom prang tang ok khnie rovien ne oy ne tetul doy attanei dai khnyom na thamaphiep ban pyoel riep rop pathaem te leu metika ti 15 nang chang deya ba rovien ne tetul nang rovien ne oy nang chang ko chkoang ay yang na os lok sop boroh khantai aphei tos dai kdai anakruah ko som o prakun som okun